Hello សួស្តីបងប្អូនអរគ្នាថ្ងៃនេះនៅមើលអូមានអើអឺមានលក់ព្រាបបងអូនមកគោតែ12ដុល្លារទេបងអូនសុំប៉ះបងបងធំធំណាបងនោះប្រហែលជាកតុងពីអាទិត្យអីទេញាស់ហើយហើយពេលណាវាញាស់គឺមេវាបញ្ចុកកូនរហូតដល់ធំកាលណាដល់ពេលវាទាន់តែធំចេះហាស៊ីបើឯងណាតែបងអូនធំធំណាបានម៉ែវាឡើងខ្ចុកដល់ពេលចាប់ផ្ដើមឡើងខ្ចុកហ្នឹងមេវាចាប់ផ្ដើមពងទៀតបងអូនញាក់ស្បុកវាវាពងវាស្បុកមាន់អូយចឹងវាពងជាមួយមាន់ហ្នឹងមើលស្បុកណាមាន់ពងវាមកពងហើយមិនភ័យថាចាំមិនកើតទេបងដាក់កើតដាក់កើតហើយនេះនេះធំធំណាស់ថ្ងៃមុនខ្ញុំធ្វើម្ហូបពីរពេលបោចរោមហើយមួយហ្នឹងប្រហែលជា6ខាំកន្លះសាច់សុទ្ធហ្មងហើយនេះវាទៅមកកាច់ស្បុកភាសាខ្ញុំដើរមកទៅវាផ្អើលវារកស៊ីដូចតែមាន់ដែរបងអូនមិនភ័យទេហើយអាចអត់កលួងទេបងអូនអើយនោះនោះនោះឃើញអត់ច្រើនណាស់ណាមានច្រើនគូបងអូនពេញចិត្តត្រូវការអីអាចតាក់ទងមកបានធំធំណាស់បងអូនអើយសិតតែខ្លាញ់អាំងទៅស្រក់ខ្លាញ់តក់តក់មកឲ្យស្រួលចិញ្ចឹមទៀតយីរួមចិញ្ចឹមអានេះគឺស្រួលចិញ្ចឹមជាងមាន់ទៀតមាន់យីរួមទៅជាក់ជាក់តិចរបល់កាច់ជាក់តិចរបល់កាច់ហើយអានេះពេលនេះមិនបាច់ភ័យថាឆ្អេះអីអត់បាច់សាច់វាមិនឆ្ងាញ់ហ្មងកាត់កូនកាត់ចៅច្រើនណាស់។